ប្រធានក្រុមស្ថាបត្យករបញ្ចុះពីមូលហេតុនៃភាពយឺតយ៉ាវក្នុងការសាងសង់អគារពាណិជ្ជកម្មផ្លុះថៃបុនរុងទន្ទឹមនឹងការរងចាំរបស់សាធារណជនដែលចង់ឃើញអគារផ្លុះកប់ពពកកំពុះ560ម៉ែត្របន្តែអ្វីៗហាក់ស្ថិតនៅក្នុងមន្ទិលលោកសាស្ត្រាចារ្យទូសភឿនបានអះអាងថាក្រុមហ៊ុននៅតែបន្តនិរន្តរភាពអគារនេះដោយក្រុមហ៊ុននឹងមិនបោះបង់ចោលឡើយ លោកសាស្ត្រាចារ្យទូសភឿនជាប្រធានក្រុមស្ថាបត្យករគូប្លង់មជ្ឈមណ្ឌលពាណិជ្ជកម្មលំដាប់ពិភពលោករបស់ក្រុមហ៊ុនថៃបុនរុងបានមានប្រសាសន៍ឲ្យដឹងតាមប្រព័ន្ធ Telegram កាន់តែថាទោះជាការដ្ឋានមិនដំណើរការប៉ុន្តែយើងបានសកម្មភាពមួយចំនួនដូចជាការជីកជញ្ជាំងទប់ដីការឃុំដីយកទៅពិសោធន៍ជាដើមហេតុនេះយើងនៅតែបន្តធ្វើយើងមិនបោះបង់គម្រោងនេះដោយការលើកឡើងរបស់អ្នកមួយចំនួនទេលោកបានបន្តទៀតថាគម្រោងខ្លះត្រូវចំណាយពេលដប់ឆ្នាំតម្រាំសាងសង់ទើបចប់ប៉ុន្តែយើងទើបតែបានចំណាយពេល3ឆ្នាំក៏វិបត្តិជំងឺកូវីដបានមកដល់វិបត្តិជំងឺកូវីដ19បានធ្វើឲ្យប៉ះពាល់ដល់អ្នកវិនិយោគធំធំ ដូចជាក្រុមហ៊ុនដែលត្រូវសហការជាមួយនឹងក្រុមហ៊ុនថៃបុនរុងជាហេតុធ្វើឲ្យមានការលំបាកក្នុងការប្រមូលទុនដើម្បីសាងសង់គម្រោងនេះប៉ុន្តែជាឆន្ទៈគឺអ្នកអុកញ៉ាមិនបោះបង់គម្រោងនេះចោលនោះទេលោកបានគូបញ្ជាក់ម្ដងទៀតហើយម្ដងទៀតថាយើងរងចាំយើងមិនបោះបង់គម្រោងនេះទេនៅពេលណាពេលវេលាដែលល្អមកដល់យើងនឹងចាប់ផ្ដើមគម្រោងនេះឡើងវិញយើងបានត្រៀមក្រុមការងារ ក្រុមអ្នកបច្ចេកទេសដើមបានសាងសង់គម្រោងនេះនឹងបានជីកជញ្ជាំងទប់ដីរហូតដល់ជម្រៅ38ម៉ែត្រមានមនុស្សមួយចំនួនបានជួលឃើញថាគម្រោងនេះទៅមុខមិនរួចទេតាមពិតមិនដូច្នោះទេអ្វីដែលសំខាន់គឺស្ថិតនៅលើទីផ្សារព្រោះបើសេដ្ឋកិច្ចមានការលំបាកអញ្ចឹងសាធារណជនអាចពិចារណា លោកបានលើកជាឧទាហរណ៍ថាជាក់ស្ដែងគម្រោងជាច្រើននៅក្រុងព្រះសីហនុគម្រោងតូចៗមួយចំនួននៅជុំវិញគម្រោងនេះ ក៏ជួបការលំបាកចុះទម្រាំគម្រោងធំបែបនេះគឺសាធារណជនអាចពិចារណាទាំងអស់គ្នាបានលោកបានបន្ថែមទៀតថាយ៉ាងណាក៏ដោយម្ចាស់គម្រោងនៅតែដំណើរការដោយរងចាំឱកាសសមស្របណាមួយនឹងចាប់ផ្ដើមសាងសង់ព្រោះយើងមិនបោះបង់គម្រោងនេះទេគម្រោងនេះនៅតែបន្តនិរន្តរភាពរបស់ខ្លួន ក្រុមអវកាសយានិតចិនធ្វើដំណើរទៅដល់ស្ថានីយ៍អវកាសរបស់ខ្លួនក្នុងបេសកកម្មជាប្រវត្តិសាស្ត្រក្រុមអវកាសយានិតចិនចំនួន3នាក់បានទៅដល់ស្ថានីយ៍អវកាសរបស់ប្រទេសខ្លួនដោយសុវត្ថិភាពនៅថ្ងៃពុធនេះក្រោមការស្វាគមន៍របស់ក្រុមអវកាសយានិតចិន3នាក់មុនដែលស្ថិតនៅទីនោះស្រាប់ខណៈដែលវាគឺជាការចាប់ផ្ដើមធ្វើប្រតិបត្តិការផ្លូវការនៃស្ថានីយ៍អវកាសធៀងកុងដែលជាស្ថានីយ៍ទី2នៃក្នុងទីអវកាសបន្ទាប់ពីស្ថានី
នេះបើយោងតាមការចេញផ្សាយផ្ទាល់ពីទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី30ខែវិច្ឆិកាឆ្នាំ2022យានអវកាស Sentinel 15ហើយនឹងអ្នកដំណើរទាំង3នាក់បានចេញដំណើរពីផ្ទៃផែនដីតាមរយៈក្របរ៉ុកកែត Long March បង្ហោះផ្កាយរណប G-Quans កាលពីវេលាម៉ោង 11:08 នាទីយប់ថ្ងៃអង្គារក្រោមអាកាសធាតុត្រជាក់នៅតំបន់វាខ្សាច់ Gobi ភាគពាយ័ព្យប្រទេសចិនSentinel 15គឺជាបេសកកម្មចុងក្រោយបង្អស់ក្នុងចំណោមបេសកកម្មសរុបចំនួន11រួមមានទាំងបេសកកម្មបញ្ជូនមនុស្សចំនួន3ជើងកន្លងមកផងដែរដែលចាំបាច់នៅក្នុងផែនការសាងសង់ស្ថានីយ៍អវកាសរបស់ចិនបេសកកម្មដំបូងបំផុតត្រូវបានធ្វើឡើងកាលពីខែមេសាឆ្នាំ2021តាមរយៈការបញ្ជូនកំណាត់បន្ទប់ស្នូលធានហឺឡើងទីអវកាសខណៈដែលកំណាត់បន្ទប់ពីរចុងក្រោយត្រូវបានបញ្ជូនឡើងកាលពីខែកក្កដានិងខែតុលារយៈពេល6ម៉ោងក្រោយចាក់ចេញពីផ្ទៃផែនដីយានសិនជើ15ក៏បានចូលចតនៅស្ថានីយ៍អវកាសទៀងគួនដោយជោគជ័យដោយក្រុមអវកាសយានិកទាំង3នាក់បានចូលទៅក្នុងស្ថានីយ៍ក្រោមការទទួលស្វាគមន៍យ៉ាងកក់ក្តៅពីក្រុមអវកាសយានិកនៃបេសកកម្មសិនជើ14ដែលបានទៅដល់នៅទីនោះកាលពីដើមខែមិថុនាក្រុមអវកាសយានិកសិនជើ15នឹងស្នាក់នៅទីអវកាសរយៈពេល6ខែ
ចំណែកបេសកកម្មសិនជើង14នឹងត្រឡប់ចុះមកផែនដីវិញក្នុងរយៈពេលមួយសប្តាហ៍ទៀតដើម្បីផ្ទៀងផ្ទាត់សមត្ថភាពថាស្ថាននេះឱកាសទីងកនអាចផ្ទុកឱកាសយានិកជាបណ្ដោះអាសន្នបានចំនួន6នាក់ដែលជាការកំណត់ត្រាថ្មីមួយទៀតនៅក្នុងកម្មវិធីឱកាសរបស់ប្រទេសចិនត្បិតការពីពេលកន្លងមកគឺទាល់តែក្រុមអវកាសយានិកមុនធ្វើដំណើរចុះមកវិញសិនទើបក្រុមថ្មីឡើងទៅតាមក្រោយគូបញ្ជាក់ថាការសម្រេចបាននៅស្ថាននេះអវកាសខាងលើដែលរចនាឡើងសម្រាប់ធ្វើប្រតិបត្តិការយ៉ាងហោចណាស់10ឆ្នាំនឹងក្លាយជាការជោគជ័យដ៏ធំមួយនៅក្នុងមហិច្ឆតាវិស័យអវកាសរបស់ប្រទេសចិនខណៈដែលស្ថាននេះអវកាសអន្តរជាតិ ISS ដែលដឹកនាំដោយសហរដ្ឋអាមេរិកអាចនឹងលែងធ្វើប្រតិបត្តិការបានតទៅទៀតនៅត្រឹមចុងទសវត្សរ៍នេះហើយកូរ៉េខាងត្បូងចល័តយន្តហោះចម្បាំងឆ្លើយតបក្រោយយន្តហោះយោធាចិននៅរុស្ស៊ីហោះចូលតំបន់ការពារអាកាសរបស់ខ្លួនយោធាកូរ៉េខាងត្បូងបានដឹងថានៅថ្ងៃពុធនេះខ្លួនបានចល័តយន្តហោះចម្បាំងឆ្លើយតបបន្ទាប់ពីយន្តហោះយោធាចំនួន2គ្រឿងរបស់ចិននិងយន្តហោះយោធាចំនួន6គ្រឿងរបស់រុស្ស៊ីបានហោះចូលមកក្នុងតំបន់កំណត់អត្តសញ្ញាណសម្រាប់ការពារអាកាសឬហៅកាត់ថា ADIZ របស់ប្រទេសកូរ៉េខាងត្បូងនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃពុធទី30ខែវិច្ឆិកាឆ្នាំ2022យោធាកូរ៉េខាងត្បូងបានប្រាប់ថាយន្តហោះយោធាចិនទាំង2គ្រឿងដែលជាយន្តហោះទម្លាក់គ្រាប់បែក A6 បានហោះចេញចូលតំបន់អេនីសនៅភាគខាងត្បូងនិងភាគអេសាននៃប្រទេសកូរ៉េខាងត្បូងជាបន្តបន្ទាប់កាលពីវេលាម៉ោង 5:50 នាទីព្រឹកហើយយន្តហោះទាំងពីរក៏បានចូលមកកាន់តំបន់ AD របស់កូរ៉េខាងត្បូងជាថ្មីទៀតនៅប្រមាណម៉ោងក្រោយមកខណៈដែលលើកនេះគឺពីខាងសមុទ្រជប៉ុនឬសមុទ្រខាងកើតនិងអនដំណើរដោយក្រុមយន្តហោះយោធារុស្ស៊ីដែលរួមទាំងយន្តហោះទម្លាក់គ្រាប់បែក Du-95 និងយន្តហោះចម្បាំង Su-35គូបញ្ជាក់ថាបើតាមទីក្រុងសេអ៊ូលក្រុមយន្តហោះយោធារបស់ចិននិងរុស្ស៊ីទំនងជាស្ថិតនៅក្នុងការធ្វើសមយុទ្ធផ្លូវអាកាសរួមគ្នាប៉ុន្តែយន្តហោះយោធាកូរ៉េខាងត្បូងដែលរួមមានទាំងយន្តហោះចម្បាំង F-15K ត្រូវបានចល័តឆ្លើយតបដើម្បីត្រៀមក្នុងករណីដែលស្ថានភាពអាសន្នណាមួយកើតមានឡើងក្រុមយន្តហោះយោធាចិននិងរុស្ស៊ីពុំបានបំពានចូលដែនអាកាសកូរ៉េខាងត្បូងផ្ទាល់នោះឡើយក្នុងតំបន់អេដេលីសន្ធឹងហួសដែនអាកាសអធិបតេយ្យរបស់ប្រទេសនីមួយៗហើយតំបន់នេះគឺត្រូវបានគូសពោះឡើងសម្រាប់ការស្នើសុំឲ្យយន្តហោះបរទេសបង្ហាញពីអត្តសញ្ញាណរបស់ខ្លួនដើម្បីបញ្ជៀសការប៉ះទង្គិចគ្នាដោយចេតនាណាមួយ។